្រទេសសិង្ហបុរីបានរាយការណ៍ពីករណីឆ្លងកូវីដ-19 ថ្មីៗចំនួន 3,510 ករណីនៅថ្ងៃសៅរ៍នេះដែលនាំឲ្យចំនួនអ្នកឆ្លងសរុបកើនដល់ 1,911,417 នាក់នេះបើតាមការចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅថ្ងៃទី1ខែតុលាឆ្នាំ2022ក្នុងចំណោមករណីថ្មីខាងលើនេះមាន3,363នាក់ជាករណីឆ្លងក្នុងស្រុកនិង147នាក់ជាករណីនាំចូលយោងតាមក្រសួងសុខាភិបាលសិង្ហបុរីអ្នកជំងឺកូវីដ-19ម្នាក់បានស្លាប់ដែលនាំឲ្យអ្នកស្លាប់សរុបមានចំនួន1,619នាក់